ើបងជាជីវិតណាណាសូមមួយខ្លងគ្រប់គាត់គ្រប់ជាតិមិនដែលគ្មានចិត្តបងខ្ញុំស្ដាប់មិញឬសូថាអ៊ីទៅស្លាញ់កូនភាសាព្រោះឲ្យកូនភាសាចិត្តបានជាម្ដាយអីថ្ងៃចង់ឲ្យកូនជួបជុំគ្នាវិញចា៎ភាសាអីវាអត់ចាយខ្ញុំថាគេមិនកំអានសម្រាប់ចិត្តអីគេមើលសិនតទៅទៀតសិនមើលកាត់អត់ចា៎បើកូនអាចត្រូវនេះវិញក៏អត់មានយកទៅចា៎និយាយទៅបើញ៉ែមាត់ទីស្លាញ់កូនភាសាស្លាញ់ចង់ឲ្យចិត្តបានខ្លាំងអញ្ចឹងចា៎យើងគេស្ដីអីអត់ទៅតមាត់ទេអញ្ចឹងខ្ញុំទៅផ្ទះកណ្ដូវខ្ញុំឃើញចាំស្នាងកន្លែងគេស្ដីឲ្យគេសំអាងគេអីទៅដល់កោតដាក់ធ្វើហ្នឹងចាស្និទ្ធនឹងកូនភាសាជាងកូនបកាខ្លួនឯងតែជាកូនប្រុសចាតែពេលកូនភាសាស្រីស្រឡាញ់ក៏ចិត្តបានរាំងចិត្តបានចាទីចង់កូនស្នាថាបើអីវត្តជួបខ្លួនឯងអីចង់សុំឲ្យកូនព្រោះធ្វើការមិនកន្លែងដែរបើអីទៅស្អីមកឃើញចង់ឲ្យកូនវាល្អតទៅទៀតអត់មានអនាគតខ្លួនវាអញ្ចឹងចាហ្នឹងមកឃើញថាបងប្អូនចូលទៅកម្មខ្លួនឯងដែរពីក៏សុវ័យចិត្តដែរបើអីមីអូនគ្នាចង់ធ្វើការខាងនឹងដែរអញ្ចឹងមិនដឹងគាត់ចង់ធ្វើគាត់ធ្លាប់ចង់លក់អញ្ចឹងចឹងដែរអូខ្ញុំចង់ធ្លាប់លក់អើធ្លាប់លក់អូចាធ្លាប់លក់ឲ្យគេឬក៏លក់ខ្លួនឯងខ្លួនឯងអញ្ចឹងលក់ក្នុងកន្លែងជួនហ្នឹងឡាយលក់អត់ឆ្លងឡាយទៀតចាដោយសារនិយាយថាគាត់ធ្លាប់មានបទពិសោធន៍អីតិចតួចអញ្ចឹងណាហើយអីក៏ចង់ឲ្យធ្វើការមកខ្ញុំអញ្ចឹងឥឡូវខ្ញុំចង់ជួបគាត់សិនហើយខ្ញុំចាជួបលោកគាត់ហើយសុភាគាត់សិនតើចំណាប់អារម្មណ៍គាត់ខ្ញុំមើលទៅដល់ខ្ញុំមើលការនិយាយស្ដេចមើលនិស័យដែរតើខ្ញុំមាននិស័យថាផ្ដល់ការងារឲ្យគាត់អត់ហើយការដែលខ្ញុំនិយាយនឹងគាត់សុភាគាត់ទៅគាត់ដែលថាគាត់ចង់ធ្វើការងារនឹងអត់អញ្ចឹងណាអញ្ចឹងលែងអាចឲ្យគាត់មកបានដែរបាទខ្ញុំអាចទៅគាត់បានដែរអញ្ចឹងហ៎អញ្ចឹងចាំខលថាគាត់តិចទៅថាខ្ញុំចង់ជួបអញ្ចឹងហ៎ឬក៏មិនឬក៏ថាចាយចង់ជួបនឹងអត់ទេថាអ៊ីអ៊ីហាងមកឬក៏មិនទៅចាំខ្ញុំថាខ្ញុំនឹងហ្នឹងហើយហ្នឹងហើយមករយៈមានរឿងហ្នឹងទៅខ្ញុំសង្ឃឹមថាក្នុងបន្ទប់ហ៊ានចេញទៅណាផងចង់និយាយថាយើងចង់បានអីជាងគេរាល់ថ្ងៃនេះឥឡូវអារម្មណ៍នៃរាល់ថ្ងៃយើងចង់បានអីគេជាងគេយើងចង់បានការងារល្អធ្វើកុំធ្វើការងារចឹងវិញអញ្ចឹងនឹងចង់បានការងារដែលល្អមិនល្អអីទេមកការងារដែលយើងធ្វើទៅសំរុំគុំគេទទួលស្គាល់គេអត់សពើដូចអាការងារធ្វើពីមុនអញ្ចឹងសុំការលើកលែងពីប្តីនឹងសុំការលើកលែងនឹងគឺចង់ឲ្យប្តីនឹងលើកលែងក្នុងពេលឥឡូវឬក៏ចង់ឲ្យប្តីថាចាំមើលខ្ញុំសិនឬក៏យ៉ាងម៉េចចង់ឲ្យគាត់លើកលែងឲ្យហើយបើយើងជួបជុំគ្នាវិញឲ្យគាត់មើលទៅមើលឬក៏អត្តចរិតខ្ញុំទៅថ្ងៃមុខទៀតចោះថាខ្ញុំវាមិនបាច់បើថាខ្ញុំមិនកើតទេហ្នឹងគាត់ធ្វើតាមគាត់ទៀតគាត់ធ្វើតាមគាត់តែបើឥឡូវចង់បានពាក្យពេចឲ្យប្តីលើកលែងឲ្យក្នុងពេលឥឡូវឬក៏យ៉ាងម៉េចចង់ឲ្យគាត់លើកលែងឥឡូវអញ្ចឹងចុះបើនិយាយទៅគេអត់តន់លើកលែងឲ្យទៀតធ្វើមិនទៅជាហ៊ានទៀតឬក៏យ៉ាងម៉េចចាមានតែព្យាយាមសុំបំបោគាត់ចឹងទៅតែថ្ងៃមានបងគាត់អត់ទេនៅតែឆាតសួរគាត់ថាគាត់ទៅសុំគាត់ទៅឯឆ្នាំទៅតែគាត់ថាគាត់សុំពេលវេលាកាត់មើលសិនថាកំហុសដែលខ្ញុំធ្វើហ្នឹងគាត់លើកលែងឲ្យតែត្រូវគ្នាវិញហ្នឹងគាត់កាត់មើលសិនគាត់អត់ទទួលយកបានភ្លាមៗទេព្រោះរឿងវាភ្លាមៗហ្នឹងចុះបើសិនជាអតីតគ្រួសារយើងហើយនឹងម្ដាយយើងគាត់ចង់ឲ្យយើងធ្វើការងារដែលល្អហើយយើងបានការងារដែលល្អហើយតើសុខចិត្តអត់
សบายចិត្តហើយបាត់ពិសោធន៍ពីមុនធ្លាប់ធ្វើអីគេខ្លះពីមុនខ្ញុំធ្លាប់ធ្វើការរោងចក្រហើយធ្វើការចាត់តកហើយមួយទៀតដល់នៅស្ទុងខ្ញុំលក់អីវ៉ាន់នៅខេត្តដែលឡាយអត់ដែរក៏អត់ដែរលក់អីលក់អនឡាញមួយទៀតលក់របបអីអញ្ចឹងហ៎ចាផ្លេចវិញវ៉ាន់អស់ហើយធ្លាប់ឡាយលក់ហ្នឹងលក់ដាច់អីកណ្ដឹងមិនថាយើងមកគួសមអីមួយយើងមែនទៅចាំមិនបានជប់លក់វិញគាត់ថាវាអត់ស្អីចំណេញវាកាប់ដាំងកាប់អីចឹងចាគាត់ដាំងលក់កបោកលក់វិជើខ្សែក្បាត់អីមនុស្សប្រុសអីគ្រប់សពពេលដែលខ្ញុំលឺសូលេងហើយនឹងម៉ាក់ក្មេងធ្លាប់ប្រាប់ខ្ញុំថាធ្លាប់មានបបិសោតលក់ចឹងហ្នឹងខ្ញុំក៏ចាប់អារម្មណ៍ហើយគាត់មិញហ្នឹងគាត់ក៏បានសុំខ្ញុំសុំខ្ញុំថាឲ្យលេអឺពួកអីម៉ៃធ្វើការនៅក្រុមហ៊ុនខ្ញុំតែខ្ញុំអត់ទាន់អូខេខ្ញុំចាំមើលសិនព្រោះខ្ញុំអត់បានជួបគាត់សោះអញ្ចឹងខ្ញុំថាចាំជួបហើយខ្ញុំសម្ភាសសិនហើយខ្ញុំមើលតើការនិយាយស្ដីនៃសុខតកមែនតើណាមានតែសុំឲ្យគាត់ផ្ដល់ការងារឲ្យធ្វើទូការងារនឹងមិនធំដុំក៏ខ្ញុំមានតែពាក្យថាអរគុណតែគាត់ផ្ដល់ការងារខ្ញុំធ្វើចង់ធ្វើការមកខ្ញុំមែនចាប្រកាសដែរចាតែទោះជាការងារនឹងយកទៅប្រាក់ខែតិចតួចឬមិនធំចាធំដុំក៏សុខចិត្តទៅដែរចាមូលហេតុអីចង់ទៅអត់ទាន់ដឹងការងារអីដោយសារការងារនឹងមិនព្រោះមែនគាត់ជាម្ចាស់ brand ទៅមែនដៃទៅការងារណាសង្គមគេមិនទទួលស្គាល់មានតែការងារល្អល្អត្រូវហើយចានិយាយពាក្យនឹងត្រូវយើងត្រូវតែជីជាមធ្វើការងារណាដែលសង្គមមិនស្អប់ពើទោះជាប្រាក់ខែប្រហែលក៏ដោយក៏យើងរីករាយនឹងទទួលយកដែរឥឡូវខ្ញុំចង់ប្រាប់ថាឯងនឹងទឹកចិត្តម្ដាយក្មេកហើយខ្ញុំក៏ចង់ផ្ដល់ឱកាសឲ្យគាត់អញ្ចឹងណាលេងខ្ញុំចង់ផ្ដល់ឱកាសឲ្យគាត់ថាគាត់មានការងារមួយដែលជាការងារដែរសង្គមគេឲ្យតម្លៃហើយមិនមែនជាការងារដែលសង្គមស្អប់ខ្ពើមទេទោះជាប្រាក់ខែប៉ុណ្ណាក៏ដោយក៏គាត់រីករាយនឹងទទួលយកដែរគាត់ចាប់ដើមពីចំណុចសូន្យអញ្ចឹងខ្ញុំសង្ឃឹមថាម៉ៃតែធ្វើការជាមួយខ្ញុំខិតខំប្រឹងប្រៃអស់ពីសមត្ថភាពហើយយើងនឹងធ្វើឲ្យល្អល្អឲ្យសង្គមមើលឃើញថាយើងពិតមែនជាម្ដាយល្អជាម្ដាយគំរូបុគ្គលម្នាក់ដែលប្រឹងប្រែងខំធ្វើការរកស៊ីដើម្បីកូនដើម្បីគ្រួសារឥឡូវខ្ញុំទទួលធ្វើការចា៎មានតែអរគុណព្រោះតែសារការងារមួយនេះក៏មានចំណាយគាត់និយាយជាមួយខ្ញុំដែរអញ្ចឹងណាអញ្ចឹងឥឡូវមានពាក្យអីនិយាយទៅកាន់ពួកគាត់មានតែពាក្យអរគុណពួកគាត់ដែរជួយលើកទឹកចិត្តជំរុញឲ្យខំរស់បន្តកុំឲ្យគិតខ្លីគិតអីហើយដែលគាត់ប្រាប់មកថាឲ្យមកសុំខាងម្ចាស់ប្រៃដាក់កមូលទៅគាត់នឹងផ្ដល់ការងារឲ្យធ្វើឲ្យទូប្រាក់ខែតិចឬច្រើនតែគាត់អាចឲ្យការងារយើងមកគឺការងារល្អមិនបំពុលសង្គមឬក៏សង្គមស្អប់ខ្ពើមដៃក្មេកនិយាយមួយម៉ាក់ក្មេកផងមិននិយាយណាគេនិយាយប្តីនិយាយម៉ាក់ក្មេកមិនចេះចាឡើងនិយាយម៉ាក់ក្មេកព្រោះឯងមិញម៉ាក់ក្មេកក៏សុំអរគុណម៉ែដែលនៅតែបារម្ភនៅតែគិតពីកូនទូកូនអក្រក់ល្អមានតែគាត់ទេម្ដាយក្មេកចិត្តបនចិត្តព្រះថាអូនចិត្តណាណាសូមមួយផ្សងគ្រប់គាត់គ្រប់ជាម្ដាយក្មេកចិត្តបនបប្តីល្អទៀតហើយគាត់ថាឱកាសនឹងយើងពេលនឹងគាត់ខំមកពេលឥឡូវយើងឱកាសហើយយើងមានតែខែខ្លួនដើម្បីគាត់មកយើងទៅណៃមុខអោយចង់និយាយថានេះគឺជាអ្វីដែលម្ដាយក្មេងគាត់ផ្ដល់ឱកាសឲ្យហើយគាត់ចង់មើលឃើញយើងថាយើងប្រឹងប្រែងជាមួយនឹងការងារថ្មីហើយរកអនាគត
ខ្ញុំជឿជាក់ថាបងប្អូនអាចស្គាល់ពីអត្តចរិតរបស់ខ្ញុំខ្លះខ្លះខ្ញុំគឺជាមនុស្សម្នាក់ដែលចូលចិត្តអាណិតមនុស្សជុំវិញខ្លួនហើយកាន់តែចូលចិត្តផ្តល់ឱកាសឲ្យមនុស្សជុំវិញខ្លួនទៀតជាពិសេសអ្នកដែលដឹងខ្លួនខុសហើយសូមឱកាសកែដែលខុសហ่าគឺសូមត្រឹមតែឱកាសកែឆ្នេះបើសិនជាយើងមានឱកាសឲ្យគាត់កែប្រែពួកគាត់នឹងអាចសប្បាយចិត្តហើយមានស្តីបន្ទោសខ្លួនឯងបើសិនជាពួកគាត់មិនកែវិញខ្លួនយើងផ្ទាល់ក៏អស់ចិត្តដែរពីត្រជាអាចធ្វើឲ្យយើងពិចារណាច្បាស់ការធ្វើការអាចបង្ហាញពីអត្តចរិតជារូបខ្ញុំផ្ទាល់ក៏ដោយសូម្បីតែការផលិតអវ៉ាន់របស់ខ្ញុំឲ្យបងប្អូនកំពុងតែប្រើប្រាស់នៅលើទីផ្សារសប្តាហ៍ខ្ញុំតែងតែឈរនៅលើឆន្ទៈនិងភាពត្រឹមត្រូវជានិច្ចបងប្អូនបានស្គាល់សម្លេងជូតមុខឡាកាមូច្រើនមែនទេគាត់រសារគុណភាពផលិតផលនឹងពិតជាល្អពិតផលិតផលខ្ញុំនីមួយនីមួយមុននឹងខ្ញុំផលិតគឺខ្ញុំសម្រិតសម្រាំងខ្លាំងមែនទេគឺខ្ញុំមិនអាចតែផលប្រយោជន៍ខ្លួនឯងធ្វើឲ្យបងប្អូនណាមួយមានផលប៉ះពាល់ទៅថ្ងៃក្រោយនោះទេនេះឲ្យគ្រប់ផលិតផលទាំងអស់ខ្ញុំសម្រិតសម្រាំងខ្លាំងបើសិនជាថ្នាំបំបត្តិជ័រត្រូវតែថ្នាំនឹងមានអត្ថប្រយោជន៍ល្អហើយមិនប៉ះពាល់ដល់សុខភាពមុនគឺយើងត្រូវតែជ្រើសរើសយករូបមន្តដែលល្អដោយសារផលិតផលនីមួយនីមួយអ្នកដែលដឹងច្បាស់បំផុតខ្លួនឯងគឺជាម្ចាស់ brand ផ្ទាល់តែម្ដងអ្វីដែលខ្ញុំទៅប្រកាសមកអញ្ចឹងគឺឈុនមុខរបស់ខ្ញុំរើសរូបមន្តទម្រាំតែត្រូវចូលរយៈពេលប្រហែល7ឆ្នាំឆ្នាំគឺខ្ញុំត្រូវតែឲ្យបងប្អូនប្រើរបស់ដែលមានគុណភាពតែរបស់ដែលចេញពីក្រុមហ៊ុនរបស់ខ្ញុំនីមួយៗទៅបាស់លាស់និងគុណភាពខ្ពស់បីតា UV ការពារកម្ដៅថ្ងៃខ្ញុំដាក់ SPS បូកបូកការពារស្បែកមុខបងប្អូនឲ្យបានល្អដោយសារអ្វីក៏ដោយបើសិននេះបងប្អូនមិនជឿជាក់បងប្អូនមិនប្រើប្រាស់នោះទេឆ្នាំឆន្ទៈរបស់ខ្ញុំមិនឲ្យបងប្អូនខកបំណងនោះឡើយផលិតផលនីមួយៗគឺខ្ញុំផ្ដោតទៅលើគុណភាពខ្លាំងមែនទែនសូម្បីតែម៉ាស់បិទមុខស៊ីមសែលក៏ខ្ញុំផលិតចេញពីផ្កាអាផាញ់រោមតែជារូបមន្តសិតតែបានទទួលពានគឺជារូបមន្តដែលមានតម្លៃថ្លៃជួយដល់ស្បែកមុខពិតប្រកបលៀងមុខយើងគិតថាធម្មតាលិតមិនក៏បានដែរបងប្អូនគ្រាន់តែលៀងសម្អាតប៉ុន្តែហ្វូមលៀងមុខរបស់ខ្ញុំគឺមានអត្ថប្រយោជន៍នៅក្នុងនោះរូបមន្តរបស់ខ្ញុំនីមួយៗសិតតែមានប្រយោជន៍ខ្ញុំមុននឹងផលិតខ្ញុំគិតច្បាស់លាស់ថាមានផលប៉ះពាល់ដល់អតិជនឬក៏អត់ហើយអត្ថប្រយោជន៍នឹងកម្រិតណាគូដល់ខ្លួនមិនមែនត្រឹមតែក្រអូតែអាចធ្វើឲ្យស្បែកយើងមានសំណើមហើយល្អប្រសើរខ្លាំងនៅក្នុងពេលបច្ចុប្បន្ននេះចឹងកំពុងតែផ្ទុះលេឡាកមោខ្លាំងសារកញ្ញាពេជ្រវតីគឺជាបវរកញ្ញាដែលល្បីអ្នកណាក៏ស្គាល់សាច់របស់គាត់មិនទាន់ដែលធ្វើ BA នៅក្នុងក្រុមហ៊ុនរបស់ខ្ញុំគាត់សម្បល់ស្រអែមតាំងពីគាត់មានភាពល្បីល្បាញបងប្អូនស្គាល់គាត់តាំងពីថ្ងៃដំបូងតែមកដល់ក្នុងពេលបច្ចុប្បន្នគឺគាត់លៀបលេឡាកមោរបស់គាត់គឺសោកពិតមិនត្រឹមតែបកញ្ញាពេជ្រវតីនោះទេទីជនជាច្រើនដែលមាន feedback មកឲ្យក្រុមហ៊ុនគឺគាត់លៀបហើយគាត់ទទួលបានស្បែកសោកពិតហើយគាត់ទាំងមាន feedback ទៀតអ្នកដែលគាត់មានសង្វាគឺប្រើទៅបាត់រាល់ថ្ងៃគ្រប់ផលិតផលរបស់ខ្ញុំគឺគុណភាពល្អសារខ្ញុំជ្រើសរើសរូបមន្តដែលល្អឈុតស្ប៉ាប៉ប៉ែនេះអញ្ចឹងមុននឹងខ្ញុំផលិតខ្ញុំពិចារណាច្បាស់មែនតើពីព្រោះអេស្ប៉ាខ្លះធ្វើឲ្យស្ងួតស្បែកហើយយើងប្រើលេជាតិកាត់ទៀតធ្វើឲ្យបងប្អូនមានបញ្ហាឡើងសង្វាច្រើនមែនតើសម្រាប់ខ្ញុំសំបីតស្ប៉ាក៏ខ្ញុំជ្រើសរើសរូបមន្តដែលល្អមិនធ្វើឲ្យបងប្អូនស្បែកស្ងួតពេលដែលបងប្អូនស្ប៉ាហើយសបងប្អូនលាបលេឡាកាមូជាប្រចាំទៀតគឺស្បែករបស់បងប្អូនសដែលសុខភាពគឺជាឆន្ទៈរបស់ខ្ញុំតែងតែផលិតផលិតផលដែលល្អល្អខ្លួនខ្ញុំផ្ទាល់ក៏មានទំនុកចិត្តនិងសុខរីករាយបងប្អូនប្រើប្រាស់ផលិតផលរបស់ខ្ញុំដោយសុខភាព